សួស្តីអ្នកគ្នាខ្ញុំរិស័យត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីកុំព្យូទ័រទៀតហើយប៉ុន្តែសម្រាប់កុំព្យូទ័រមួយនេះគឺទីមួយខ្ញុំចង់បង្ហាញអំពីបញ្ហាដោយសារកុំព្យូទ័រមួយនេះគឺវាមានបញ្ហាជាមួយនឹង motherboard ហើយទី2ខ្ញុំនឹងធ្វើការ test លេងហ្គេមចំនួន2ដើម្បី test performance ជាមួយនឹង graphic card750 Ti ជាមួយនឹង CPU i7 ជំនាន់ទី2អូខេនឹងឯងចឹងកុំឲ្យរងចាំយូរយើងចូលទៅកាន់វីដេអូនឹងទាំងអស់គ្នាចំពោះបញ្ហា motherboard មួយនេះគឺនៅពេលដែលខ្ញុំបើកទៅគឺវាភ្លើងវល់កង្ហា CPU តែមួយផ្លែតហើយវាក៏ alert វិញជាមួយគ្នានេះផងដែរគឺខ្ញុំបាន test ជាមួយនឹង RAM ថ្មីហើយនឹងGraphic card ផ្សេងមួយទៀតក៏នៅតែមានបញ្ហាអញ្ចឹងដែរហើយនឹង power supply ក៏ខ្ញុំបានដូរដែរប៉ុន្តែវានៅតែបញ្ហាអញ្ចឹងយើងនៅសល់តែ motherboard ជាមួយនឹង CPU ហើយភាគច្រើនគឺវាអាចនឹងបញ្ហាជាមួយនឹង motherboard អញ្ចឹងខ្ញុំក៏បានដោះវាចេញពី case ហើយយើងធ្វើការ test ជាមួយនឹង motherboard ថ្មីមួយរបស់ Gigabyte A61M DS2ប៉ុន្តែដោយសារនេះជាការ test សិនពីព្រោះយើងអត់ទាន់ច្បាស់ថាតើវាបញ្ហាជាមួយនឹង motherboard ឬក៏ CPU អញ្ចឹងខ្ញុំក៏ test វានៅខាងក្រៅ case ហើយពេលដែលខ្ញុំ test ហ្នឹងគឺវាបានដំណើរការគឺវាចេញ display ចូលទៅកាន់ BIOS ជាធម្មតាអញ្ចឹងយើងអាចកំណត់បានថាបញ្ហាគឺទៅលើ motherboard បន្ទាប់មកខ្ញុំក៏បានរៀបចំវាសាជាថ្មីចូលទៅកាន់ case ដើមរបស់ computer មួយហ្នឹងហើយបន្ទាប់ពីរៀបចំហើយយើងបានធ្វើការផ្លាស់ប្ដូរនៅ CPU cooler CPU cooler ចាស់វានឹងគឺរៀងចាស់ហើយអញ្ចឹងយើងក៏ផ្លាស់ប្ដូរជាមួយនឹង CPU cooler K3 ហើយយើង apply នៅទឹកត្រជាក់សារជាថ្មីអូខេហ្នឹងហើយអញ្ចឹងយើងរៀបចំរួចអស់ហើយយើងនឹងធ្វើការសាកល្បង test performance ជាមួយនឹង game ខ្ញុំ test បានតែ2ទេដោយសារពេលវេលាយើងស្ដួលច្ដាងអញ្ចឹង game ទី1គឺ GTA 5ហើយនឹង game ទី2គឺ Battlefield ខ្ញុំ play នេះដូចជា Battlefield 5មិនដឹង1មិនដឹងឯងខ្ញុំ play អញ្ចឹងអស្ចារ្យដែរហើយយើងអាចមើលទៅលើព័ត៌មានដែលខ្ញុំបានដាក់នៅលើ screen ពេលដែលខ្ញុំ test លេង game ហ្នឹងអញ្ចឹងតកតងជាមួយនឹង frame ហើយនឹងកម្រិតសីតុណ្ហភាពជាមួយនឹងកម្រិតកម្លាំងដែលវាប្រើប្រាស់ជាមួយនឹង CPU ហើយនឹងVGA ហ្នឹងគ្នាយើងអាចមើលបាននៅខាងលើឆ្វេងដៃអូខេហ្នឹងអញ្ចឹងវីដេអូមួយហ្នឹងតែប៉ុណ្ណឹងទេអរគុណច្រើនហើយប្រសិនបើមានកំហុសឆ្គងអីសូមមេត្តាអធិស្ឋានផងហើយប្រសិនជាចូលចិត្តវីដេអូខ្ញុំចុច Like ដើម្បីផ្ដល់ជាកម្លាំងចិត្តហើយនឹង Share ផងអរគុណជួបគ្នានៅវីដេអូថ្មីលើក្រោយទៀតបាយបាយ Hey remember we got to be careful with these rides homie the Simeon ain't about to dock my pay again homie man if you need some bread I can hook you up with JB's tow truck it ain't got glamour but it's some money to be made so him and Tanya can smoke crack in peace homie I'm good hey open up homie give me some room you want room go lose some weight with your fat ass Let's show these movie people how we roll. We going right. Uh-huh. Why don't you blow me? Keep up, homie. Hey, screw you too, homie. Withdrawal, homie. You dumb motherfucker, that's the Union Depository. What you going slow up the road for, dog? Move over so the traffic can flow through. Whatever, nigga. I'll let something flow through your ass. Dog, I ain't too sure that joke works, dog. Oh, shit. Oh, shit, the one time. Be cool, fool. We got the paperwork. Whatever, you explain that shit. I'll see you at the dealership. Explain that shit, my ass. We
You can't!